ចាសូមជម្រាបសួរនិងសូមស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ page បន្ទាយមានចែ Arise ចានេះខ្ញុំឈ្មោះខុនចាថ្ងៃនេះផងដែរនេះខ្ញុំនឹងមកបង្រៀនជូនដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាអំពីសៀវភៅ Grammar Starter របស់យើងចាចាំមុននឹងយើងចូលមេរៀនតើអស់លោកអ្នកបងប្អូនសុខសប្បាយទេសម្រាប់ថ្ងៃនេះចាអញ្ចឹងសម្រាប់នេះខ្ញុំសុខសប្បាយធម្មតាចាហើយនៅថ្ងៃនេះផងដែរនេះខ្ញុំនឹងលើកយកនៅក្នុងមេរៀនចានៅក្នុងមេរៀនទី2ដែលនិយាយអំពី subject pronoun ដើម្បីចែករំលែកជូនដល់អស់លោកអ្នកបងប្អូនចាអញ្ចឹងនៅក្នុងមេរៀនរបស់យើងនៅថ្ងៃនេះតើមានអស់លោកអ្នកបងប្អូនប្រមាណអ្នកដែលធ្លាប់បានរៀនហើយនៅក្នុងមេរៀនទាក់ទងនឹង subject pronouns ហើយមានប្រមាណអ្នកដែលអត់ទាន់ធ្លាប់រៀនសោះចាអញ្ចឹងសម្រាប់ដល់អស់លោកអ្នកបងប្អូនដែលធ្លាប់រៀនហើយយើងនឹងរៀនជាមួយគ្នាម្ដងទៀតប្រៀបដូចជាការរំលឹកជូនដល់អស់លោកអ្នកបងប្អូននៅសម្រាប់ដល់អស់លោកអ្នកបងប្អូនដែលអត់ទាន់ធ្លាប់បានរៀនចាយើងនឹងរៀនជាមួយនឹងគ្នាចាអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងនឹងចូលមេរៀនរបស់យើងតែម្ដងចាអញ្ចឹងតើអ្វីទៅគឺជា subject pronoun so what is a subject pronoun ចា so a subject pronoun is a word that used in place of noun ចាតើអ្វីគឺជា subject pronoun ចាថ្ងៃនេះយើងនឹងស្គាល់ជាមួយនឹងគ្នាថាតើ subject pronoun គឺជាអ្វីចានៅក្នុងមេរៀនរបស់យើង subject pronoun គឺជាពាក្យដែលជំនួសន័យឲ្យនាមចាអញ្ចឹងនៅក្នុង subject pronoun គឺយើងមានដូចជាចាមានដូចជា I we you they he she it ដែលយើងប្រែថា I គឺយើងប្រែថាខ្ញុំ we គឺយើងប្រែថាពួកយើង you គឺយើងប្រែថាអ្នក they គឺយើងប្រែថាពួកគេ he គឺយើងប្រែថាគាត់ she គឺយើងប្រែថានាង it គឺយើងប្រែថាវាអញ្ចឹងទាំងអស់នេះហើយគឺជាចាទាំងអស់នេះហើយគឺជា subject pronouns ដែលយើងប្រែថាគឺជាសព្វនាមប្រធានចាអូខេអញ្ចឹងបន្តមកទៀតយើងនឹងចូលដល់ subject pronoun ដែលយើងបែងចែកជា singular ហើយនិង plural ចាដោយដែលនេះខ្ញុំបានបង្ហាញអញ្ចឹងជា singular គឺយើងមានដូចជា I you he she itចឹង singular នៅទីនេះយើងប្រែថាឯកវចនៈពាក្យថាឯកមានន័យថាមួយអញ្ចឹងនៅកន្លែងនេះគឺ I សំដៅមកលើខ្ញុំ I នៅទីនេះគឺជា singular មានន័យថាសំដៅទៅលើមនុស្សតែម្នាក់ចារីឯបន្តមកទៀតគឺ you នៅត្រង់នេះគឺយើងប្រែថាអ្នកជា singular គឺសំដៅទៅលើមនុស្សតែម្នាក់ដូចគ្នាចាហើយបន្តមកទៀត he ដែលតួជា singular mean a boy or a man ចានៅត្រង់ចំណុចនេះគឺសំដៅទៅលើភេទប្រុសឬក៏បុរសហ្នឹងដែលគឺយើងប្រែថាគាត់ he អញ្ចឹងនៅពេលដែលយើងប្រើ he នៅក្នុង singular គឺសំដៅទៅលើមនុស្សតែម្នាក់គាត់តែម្នាក់ចាអញ្ចឹងបន្តមកទៀតគឺ she ចា she នៅទីនេះគឺយើងប្រែថានាងចា mean a girl or a woman ចាគឺសំដៅទៅលើភេទស្រីឬក៏មនុស្សស្រីចាដែលមានតែម្នាក់ដូចគ្នាគឺជា singular ចាហើយបន្តមកទៀតគឺ it នៅត្រង់នេះគឺសំដៅទៅលើទីកន្លែងតែមួយវត្ថុតែមួយឬក៏សត្វតែមួយគឺយើងប្រើជំនួសដោយ subject pronoun it ដែលដើរតួជា singular អញ្ចឹងមានន័យថាមានតែមួយប៉ុន្តែបើសិនជាសត្វឬក៏ជាសត្វដែលមានភ្ជាប់ជាមួយនឹងឈ្មោះគឺយើងប្រើជាមួយនឹង he ឬក៏ she ចាអញ្ចឹងនេះគឺជាអ្វីមួយដែលយើងគូកត់ចំណាំដើម្បីកុំឲ្យមានការភ័ន្តច្រឡំជាមួយនឹងការប្រើពាក្យ it ចាហើយបន្តមកទៀតយើងចូលមកមើលពី plural របស់យើងដែលយើងប្រែថាពហុវចនៈចានៅក្នុង plural របស់យើងមានដូចជា we you and they ចាអញ្ចឹង we ដែលដើរតួជា plural យើងប្រែថាពួកយើង we មានន័យថាពួកយើងប្រែថាពួកយើងពាក្យថាពួកមានន័យថាគឺមានមនុស្សជាច្រើនដែលចាប់ពី2នាក់ឡើងទៅចាអញ្ចឹងគឺយើងប្រើ we ចាហើយបន្តមកទៀត you គឺយើងប្រែថាអ្នកចាអញ្ចឹងបងប្អូនទាំងអស់គ្នាមានការឆ្ងល់ទេថាហេតុអីបានជា you នេះដើរតួជា singular ផងជា plural ផងចាដោយដែលនេះខ្ញុំបានចែករំលែកទៅកាន់អស់លោកអ្នកបងប្អូនអញ្ចឹងកន្លែង you ដែលដើរតួជា singular មានន័យថា you មានន័យថា you តែម្នាក់អ្នកតែម្នាក់ចាប៉ុន្តែដែល you ដែលដើរតួជា plural mean you all ឬក៏ all of you អញ្ចឹងមានន័យថាមនុស្សចាប់ពី2នាក់ឡើងទៅនៅទីនេះគឺ you ដែលយើងប្រែថាអ្នកគឺដើរតួជា plural ជាពហុវចនៈមានន័យថាចាប់ពី2ឡើងទៅគឺយើងប្រើ you ចាតោះនេះបងប្អូនចាហើយបន្តមកទៀតគឺចុងក្រោយ they
they ចាកន្លែងនេះគឺយើងប្រែថាពួកគេដូចគ្នាដែរដែលដើរតួជា plural គឺមានន័យថាមនុស្សចាប់ពី2នាក់ឡើងទៅមានមនុស្សច្រើនចាអញ្ចឹងគឺយើងប្រើ they ចាអញ្ចឹងយើងមកមើលចំណាំរបស់យើងបន្តិចចា singular mean one person or one thing អញ្ចឹងពាក្យថា singular គឺយើងប្រែថាឯកវចនៈមានន័យថាសំដៅទៅលើមនុស្សតែម្នាក់ឬក៏វត្ថុតែមួយចាគឺជា singular ហើយបន្តមកទៀតយើងមើល plural របស់យើងគឺ more than one person or thing គឺសំដៅទៅលើមនុស្សលើសពីចាប់ពី2នាក់ឡើងទៅឬក៏មនុស្សលើសពី1អញ្ចឹងមានន័យថាច្រើនជាង1ឬក៏វត្ថុដែលច្រើនជាង1ចាប់ពី2ឡើងទៅគឺយើងចាត់ទុកថាជា plural ចាអញ្ចឹងតើបងប្អូនតន់ទេត្រង់ចំណុចនេះចាអញ្ចឹងអរគុណហើយបន្តមកទៀតគឺយើងចូលទៅដល់យើងទៅមើលឧទាហរណ៍របស់យើងចាបន្តមកទៀតចានេះជា example របស់យើងចាអញ្ចឹងយើងមើលទាំងអស់គ្នានៅក្នុង example number 1 របស់យើងចា example number 1 Jenny is 11 she is 11 or she's 11ចាអញ្ចឹងនៅត្រង់ចំណុចនេះយើងប្រែថា Jenny គាត់មានអាយុ11ឆ្នាំចាអញ្ចឹងកន្លែងប្រយោគនេះយើងឃើញពាក្យថា Jenny means a woman or a girl Jenny is the person right អញ្ចឹង Jenny នៅត្រង់ចំណុចនេះគឺសំដៅទៅលើភេទស្រីឬក៏មនុស្សស្រីអញ្ចឹងតើបងប្អូនអាចទីបានអត់ថាតើយើងគួរតែដាក់ subject pronoun អ្វីយើងគួរតែដាក់សព្វនាមប្រធានអ្វីដើម្បីជំនួសឲ្យពាក្យថា Jenny ចាអញ្ចឹងនៅត្រង់ចំណុចនេះគឺនេះខ្ញុំជ្រើសរើសយក subject pronoun she សព្វនាមប្រធាន she ដើម្បីជំនួសឲ្យពាក្យថា Jenny ពីព្រោះ Jenny នៅទីនេះគឺសំដៅទៅលើភេទស្រីឬក៏មនុស្សស្រីគឺយើងជំនួសដោយ she ដែលយើងប្រែថានាងអញ្ចឹង she is 11 or she's 11អញ្ចឹងមានន័យថានាងមានអាយុ11ឆ្នាំនាងមានអាយុ11ឆ្នាំហេតុអីត្រង់ចំណុចនេះខ្ញុំដាក់ប្រយោគ2ជូនទៅកាន់អស់លោកអ្នកបងប្អូនគឺដោយសារតែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមានជំរើសច្រើនក្នុងការដែលសរសេរអញ្ចឹងកន្លែង she is 11 mean កន្លែងនេះគឺសំដៅទៅលើ form ពេញគឺទម្រង់ពេញអញ្ចឹងគឺយើងប្រើ she is 11ឬក៏យើងចង់ប្រើទម្រង់កាត់ក៏បានដែរគឺយើងប្រើដោយគ្រាន់តែដាក់ apostrophe s កន្លែងនេះគឺ she's 11ចាប្រយោគ2នេះគឺដូចគ្នាទេអញ្ចឹងបើសិនជាបងប្អូនចង់ដាក់មួយណាក៏បានដែរចាអញ្ចឹងបន្តមកទៀតយើងមើលដល់ example number 2 Nick is handsome អញ្ចឹងកន្លែងនេះ Nick mean a boy or a man ចាកន្លែងឈ្មោះរបស់ Nick កន្លែងនេះគឺសំដៅទៅលើមនុស្សប្រុសឬក៏ភេទប្រុសចាអញ្ចឹងនៅក្នុង subject pronoun របស់យើងតើយើងគួរតែជ្រើសរើស subject pronoun មួយណាដើម្បីមកជំនួសឲ្យពាក្យថា Nick ចាអញ្ចឹងគឺយើងប្រើ subject pronoun he ដែលយើងប្រែថាគាត់គឺជំនួសឲ្យភេទប្រុសឬក៏មនុស្សប្រុសចាអញ្ចឹង he is handsome or he's handsome ចាអញ្ចឹងបន្តមកទៀតយើងមើលដល់ example number 3 Jenny and Nick are from Merton they are from Merton or they're from Merton អញ្ចឹងនៅត្រង់ចំណុចនេះ Jenny and Nick mean more than one person right អញ្ចឹងត្រង់ចំណុចនេះគឺ Jenny ហើយនិង Nick មានន័យថាមនុស្ស2នាក់ចាគឺលើសមនុស្សគឺលើសពីម្នាក់អញ្ចឹងមានន័យថាមនុស្សចាប់ពី2នាក់ឡើងទៅដោយដែលនេះខ្ញុំបានជម្រាបជូនអញ្ចឹងគឺយើងប្រើ subject pronoun they ចា subject pronoun they ដើម្បីជំនួសឲ្យ Jenny and Nick ចាអញ្ចឹងតោះនេះបងប្អូនត្រង់ចំណុចនេះចាអញ្ចឹងអរគុណអញ្ចឹងយើងមើលឧទាហរណ៍យើងបន្តទៀត so we gonna go to the next example number 4 pizza is delicious it's delicious ចឹងនៅត្រង់ចំណុចនេះ pizza mean a thing right ចឹងនៅត្រង់ចំណុចនេះ pizza គឺជារបស់ដែលយើងញ៉ាំចឹងជំនួសតើ subject pronoun មួយណាដែលយើងអាចយកមកជំនួសពាក្យ pizza ចាគឺ subject pronoun it is delicious ចាគឺយើងយក subject pronoun សព្វនាមប្រធាន it ដើម្បីមកជំនួសឲ្យពាក្យថា pizza ចា good ចឹងយើងចូលដល់ example number 5 Phnom Penh is a city. It is a city. So Phnom Penh is the name of the place, right? So we need to use subject pronouns it to instead of the word Phnom Penh អញ្ចឹងនៅត្រង់ចំណុចនេះគឺយើងយក subject pronoun សព្វនាមប្រធាន it ដើម្បីមកជំនួសឲ្យពាក្យថា Phnom Penh ដែលជាទីកន្លែងមួយអញ្ចឹងយើងប្រើ it ដើម្បីជំនួសឲ្យពាក្យថា Phnom Penh ចាទីក្រុងភ្នំពេញរបស់យើងចាអញ្ចឹងតើអស់លោកអ្នកបងប្អូនតនេះត្រង់ចំណុចនេះចាអញ្ចឹង
បន្តមកទៀតយើងចូលទៅ practice ជាមួយនឹងគ្នាអញ្ចឹងបន្ទាប់ពីយើងមើលឧទាហរណ៍ហើយ let's go to practice it ចាអញ្ចឹងយើងចូលមកមើលចំណុច practice របស់យើងអញ្ចឹងនៅក្នុងនេះគឺយើងមានសំណួរ what are they តើពួកគេជាអ្វីនៅត្រង់នេះគឺសំណួរនេះខ្ញុំចង់ឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នាសម្លឹងមកមើលរូបភាពទី1នេះរូបភាពដែលបង្ហាញនៅលើនេះអញ្ចឹងសាកគិតមើលថាតើនៅក្នុងរូបភាពនេះគឺជាអ្វីហើយបន្តមកទៀត write he she it or they អញ្ចឹងបន្តមកទៀតយើងសរសេរសព្វនាមប្រធាន he she it ឬក៏ they យើងមើលនៅក្នុងរូបភាពថាតើរូបភាពទី1យើងគួរតែចំនួនដោយសព្វនាមប្រធានមួយណារូបភាពទី2តើយើងគួរតែចំនួនដោយសព្វនាមសព្វនាមប្រធានមួយណាសំទោសចាអញ្ចឹងដល់រូបភាពទី10តើយើងគួរតែចំនួនដោយសព្វនាមប្រធានមួយណាអញ្ចឹងខ្ញុំចង់ទុកពេលឲ្យអស់លោកអ្នកបងប្អូនចំនួន2នាទីដើម្បីគិតមើលអំពីរូបភាពនេះហើយបន្តទៀតយើងនឹងទៅ check ចម្លើយជាមួយនឹងគ្នាចាអញ្ចឹងអូខេអញ្ចឹងបន្តមកទៀតតើយើងទៅ check ចម្លើយជាមួយនឹងគ្នាចឹងយើងមកមើល answer របស់យើងចាអញ្ចឹងសំណួរទី1នៅក្នុងរូបភាពអំបែងមិញគឺបានសួរថា what are they តើនៅក្នុងរូបភាពហ្នឹងតើគឺជាអ្វីអញ្ចឹងយើងមកមើលចម្លើយជាមួយនឹងគ្នា they animals ចាអញ្ចឹងនៅត្រង់ចំណុចនេះ they animals អញ្ចឹងនៅក្នុងរូបភាពយើងឃើញថាមានរូបសត្វដែលលើសពី1អញ្ចឹងចាប់ពី2ឡើងទៅគឺយើងប្រើចំនួនដោយសព្វនាមប្រធាន they ដែលស្ថិតនៅក្នុង plural មានន័យថាពហុវចនៈគឺចាប់ពី2ឡើងទៅអញ្ចឹងនៅត្រង់ចំណុចនេះគឺយើងថែម s អញ្ចឹង animal ដែលលើពី2ឡើងទៅត្រង់ចំណុចនេះគឺយើងថែម s ដូចគ្នាអញ្ចឹងអានេះកន្លែងនេះខ្ញុំចង់បញ្ជាក់ទៅកាន់អស់លោកអ្នកបងប្អូនដែរចាដើម្បីកុំឲ្យមានការភ័ន្តច្រឡំចាអញ្ចឹងបន្ទាប់ទៀតយើងមក check ចម្លើយរបស់យើងនៅត្រង់រូបភាពទី1ដែលនៅក្នុងរូបភាពរបស់យើងគឺ a mouse ចានៅក្នុងរូបភាពអំបីម៉ាញ់គឺយើងមានឃើញសត្វកណ្ដុរមួយនៅក្នុងលេខ1របស់យើងដែលយើងបានបង្ហាញចាអញ្ចឹងត្រង់ហ្នឹងគឺ a mouse ពាក្យថា a mouse មានន័យថាគឺសត្វកណ្ដុរចំនួន1ចាអញ្ចឹងសត្វកណ្ដុរចំនួន1តែយើងចាត់ទុកថាវាជាអ្វីជា singular or ជា plural ចាអញ្ចឹងគឺយើងចាត់ទុកថាជា singular អញ្ចឹងយើងអាចទស្សន៍ទាយបានទេថាតើយើងគួរតែប្រើសព្វនាមប្រធានអ្វីដើម្បីមកជំនួសកន្លែងនេះចាអញ្ចឹងយើងមកមើលចម្លើយជាមួយគ្នាគឺយើងប្រើសព្វនាមប្រធាន it a mouse ចាអញ្ចឹងដោយសារតែនៅក្នុងរូបភាពរបស់យើងគឺមានសត្វកណ្ដុរចំនួន1អញ្ចឹងនៅត្រង់ចំណុចនេះគឺយើងយកសព្វនាមប្រធាន it ដើម្បីមកជំនួសចាអញ្ចឹងអានជាមួយនឹងខ្ញុំ it's a mouse great ចាអញ្ចឹងបន្តមកទៀតយើងមកមើលដល់ចម្លើយរបស់យើងនៅលេខ2 number 2 boy ចាអញ្ចឹងនៅត្រង់ចំណុចនេះយើងឃើញនៅក្នុងរូបភាពរបស់យើងមានក្មេងប្រុសចំនួនម្នាក់ចាគឺចំនួនម្នាក់ចាអញ្ចឹងនៅត្រង់ចំណុចនេះយើងប្រើសព្វនាមប្រធាន he's a boy ចាអញ្ចឹងហេតុអីបានយើងប្រើ he ដោយសារយើងដឹងហើយយើងរៀនអំបញ្ញមិញគឺ he គឺយើងប្រើជំនួសឲ្យពាក្យថាមនុស្សប្រុសឬក៏ភេទប្រុសអញ្ចឹងយើងប្រើថាគាត់អញ្ចឹងនៅត្រង់ចំណុចនេះ the boy មានន័យថាគាត់ជាភេទប្រុសគាត់គឺជាមនុស្សប្រុសអញ្ចឹងយើងជំនួសដោយសព្វនាមប្រធាន he អញ្ចឹងអានជាមួយនឹងខ្ញុំ he's a boy good ចាអញ្ចឹងបន្តមកទៀតយើងមើលដល់ចម្លើយរបស់យើងចម្លើយ number 3 របស់យើងa girl ចា a girl កន្លែងនេះអញ្ចឹងយើងមើលនៅក្នុងរូបភាពរបស់យើងគឺមានក្មេងស្រីចំនួនម្នាក់អញ្ចឹងគឺជា singular អញ្ចឹងយើងប្រើសព្វនាមប្រធាន she's a girl ចាគឺកន្លែងនេះគឺយើងចំនួនដោយសព្វនាមប្រធាន she ឬក៏ subject pronoun she ចា she's a girl អញ្ចឹងគឺសំដៅទៅលើក្មេងស្រីតែម្នាក់គឺយើងប្រើកន្លែងនេះគឺមានចាអញ្ចឹងបងប្អូនផ្លែហេតុអីកន្លែងនេះមាន s កន្លែងនេះមានគឺដោយសារនៅខាងលើគឺជា plural មានន័យថាចាប់ពី2ឡើងទៅគឺយើងចំនួនដោយសព្វនាមប្រធាន they ហើយគឺយើងថែម s នៅខាងចុងដោយសារតែមានសត្វចាប់ពី2ឡើងទៅហើយកន្លែងនេះគឺយើងប្រើដោយសារមានមនុស្សតែម្នាក់ចាអញ្ចឹងដើម្បីកុំឲ្យច្រឡំចាបន្តមកទៀតយើងមើលដល់sorry អញ្ចឹងសូមអានតាមខ្ញុំ she's a girl ចាអញ្ចឹងបន្តមកទៀតយើងចូលដល់ number 4 របស់យើង a number ចាអញ្ចឹងកន្លែង a number នេះតើយើងគួរតែជ្រើសរើសសព្វនាមប្រធានមួយណាដើម្បីមកបំពេញចាគឺសព្វនាមប្រធាន it
a number chẳng như khơi nhá được năng năng cứ miền lệ tại mùi cứ miền lệ pra mùi chấm nón muối chẳng cứ dân chấm nón đại sập niệmประเทศ it's chẳng xâm an tam khiếm it's a number it's a number great chẳng trong bắt tóm tiết dân cho đó là example number 5 dogs chẳng dân khơi tha dog lại nế cứ miền ải chẳng dân đăng thái thá dog dân cứ miền chà pi lang tời chẳng dân cua tay chấm nón đại sập niệmประเทศcha sập niệmประเทศtheir dogs ចាអញ្ចឹងនៅត្រង់ចំណុចនេះគឺមានឆ្កែជាច្រើនអញ្ចឹងយើងអានជាមួយនឹងគ្នា their dogs good ចាអញ្ចឹងយើងមើលដល់លេខ 6 number 6របស់យើង the book អញ្ចឹង line នេះគឺ the book របស់យើងគឺមានសៀវភៅចំនួន1ក្បាលអញ្ចឹងយើងប្រើចំនួនដោយសព្វនាមប្រធាន it's a book ចាអញ្ចឹងគឺចំនួនដោយសព្វនាមប្រធាន it's អញ្ចឹង it នេះគឺសំដៅទៅលើវត្ថុអញ្ចឹងសៀវភៅគឺជាវត្ថុអញ្ចឹង line នេះគឺយើងប្រើដោយសព្វនាមប្រធាន it ឬក៏ subject pronoun it ចាអញ្ចឹងយើងអានជាមួយនឹងគ្នា it's a book good អញ្ចឹងយើងចូលមកមើល number 7របស់យើងចា answer number 7របស់យើង the woman mean line នេះ means a girl right ចឹងកន្លែងនេះគឺសំដៅទៅលើ a woman កន្លែងនេះគឺយើងសំដៅទៅលើភេទស្រីឬក៏មនុស្សស្រី right ចឹងគឺយើងជំនួសដោយ subject pronoun she's a woman ចឹងអានតាមខ្ញុំទាំងអស់គ្នា she's a woman good ចឹងយើងមកមើល number 8 a man ចឹង line នេះ a man line នេះគឺសំដៅទៅលើមនុស្សប្រុសតែម្នាក់ a man line នេះយើងគួរតែជំនួសដោយសព្វនាមប្រធាន he ចាព្រោះ a man line នេះសំដៅទៅលើភេទប្រុសឬក៏មនុស្សប្រុសអញ្ចឹងគឺយើងប្រើ a man ហើយដើរតួជា singular អញ្ចឹងយើងសំដៅយើងយក subject pronoun he ដើម្បីមកជំនួស line នេះចាអញ្ចឹងអានជាមួយនឹងខ្ញុំ he's a man yes okay number 9 pants កន្លែងនេះគឺយើងឃើញហើយថា pants របស់យើងកន្លែងនេះគឺមានអីគេចាគឺមាន s ចាអញ្ចឹងគឺជា plural អញ្ចឹង line នេះយើងជំនួសដោយ subject pronoun they pants ចាអញ្ចឹងកន្លែងនេះគឺយើងប្រើ subject pronoun they ចាដើម្បីជំនួសឲ្យពាក្យកន្លែងនេះគឺជំនួសឲ្យ subject គឺជំនួសឲ្យពាក្យកន្លែងនេះចាអញ្ចឹងមានន័យថា they កន្លែងនេះដើរតួជា plural អញ្ចឹងយើងអានជាមួយនេះគ្នា their pants okay good ចាំបន្តមកទៀតយើងចូលដល់លេខ10 girls កន្លែងនេះដូចគ្នានឹង pen ដែរ line នេះគឺមាន s អញ្ចឹងមានន័យថា line នេះជា plural អញ្ចឹងយើងប្រើ subject pronoun មួយណាដើម្បីមកជំនួស line នេះគឺ subject pronouns their girls okay great ចឹងខ្ញុំសង្ឃឹមថាតាមរយៈចម្លើយទាំងអស់នេះនឹងជួយបងប្អូនបន្ថែមទៀតឲ្យកាន់តែយល់ច្បាស់អំពី subject pronoun ចាចាំបន្តទៀតគឺយើងចូលដល់ surprise ចាចឹងថ្ងៃនេះគឺយើងមាន homework សម្រាប់ជូនទៅកាន់អស់លោកអ្នកបងប្អូនទាក់ទងនឹងមេរៀនរបស់យើងដែលនិយាយអំពី subject pronoun ចាអញ្ចឹង homework របស់យើងសម្រាប់ធ្វើនៅផ្ទះគឺ complete the sentences you he she it all day ឡើយនេះខ្ញុំចង់ឲ្យអស់លោកអ្នកបងប្អូនបំពេញចន្លោះដោយប្រើសព្វនាមប្រធាន he សព្វនាមប្រធាន she សព្វនាមប្រធាន it ឬក៏សព្វនាមប្រធាន they ដើម្បីយកមកបំពេញឡើយនេះអញ្ចឹងឡើយនេះយើងអាចមើលចាប់ពី letter A to letter D ចាយើងមើលនៅក្នុងប្រយោគរបស់គេនីមួយៗហើយខ្ញុំចង់ឲ្យបងប្អូនគិតអំពី subject pronoun ដែលយើងបានរៀនហើយសាកល្បងបំពេញដោយប្រើ he she it or they នៅត្រង់កន្លែងនេះចាអញ្ចឹងមេរៀនរបស់យើងនៅថ្ងៃនេះគឺយើងនឹងបញ្ចប់តែប៉ុណ្នេះនៅក្នុងមេរៀនទី2របស់យើងដែលជាថ្ងៃបញ្ចប់ហើយខ្ញុំសង្ឃឹមថាតាមរយៈមេរៀននេះនឹងជួយអស់លោកអ្នកបងប្អូនបន្ថែមទៀតឲ្យកាន់តែស្វែងយល់កាន់តែច្បាស់អំពី subject pronoun បើមានចម្ងល់អស់លោកអ្នកបងប្អូនអាចចូលទៅកាន់ comment page របស់យើងហើយខ្ញុំនឹងធ្វើការឆ្លើយតបជូនចាអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលាសូមព្រះប្រទានពរបាយបាយ